បាទសួស្តីបងប្អូនទាំងគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកតាក់ទងនឹងការកាត់បដូរ background រូប TikTok នេះមួយបាទអញ្ចឹងតាក់ទងនឹងការកាត់បដូរ background គឺយើងមានវិធីសាស្ត្រច្រើននៅក្នុងការកាត់បាទអញ្ចឹងតាក់ទងនឹងរូប TikTok នេះគឺខ្ញុំ recommend ឲ្យបងប្អូនប្រើជាមួយនឹង Pentool បាទ Pentool វាសម្រាប់ការកាត់ពត់ពេនឬក៏លក្ខណៈជ្រុងជ្រុងអីយើងកាត់បានស្អាតល្អអូខេយើងចូលកាត់ទៅបងប្អូនយកផ្នែកខាងក្រោមនេះយកពាក្យថា Pentool កន្លែងនេះបើសិនជាបងប្អូនចុចមកបងប្អូនកន្លែងមើលខាងលើនេះវាអាចនឹងជាប់ពាក្យថា Save បាទបើសិនជាកាន់តែជាប់ Save ឃើញតម្រងបែបនេះបងប្អូនធ្វើការផ្លាស់ប្ដូរវាមកយកពាក្យថា Path បាទបន្តទៀតធ្វើការកាត់បាទចាំទៅតោងការកាត់យើងកាត់យកតែ Top នេះទេហើយយើង Remove Background នេះចេញហើយតើតោងនឹងការចាប់ផ្ដើមដំបូងបងប្អូនអាចកាត់ពីកន្លែងណាមុនក៏បានដែរបាទចឹងខ្ញុំកាត់ពីកន្លែងជ្រុងនេះមុនធ្វើការ Break ព្រមរូបឲ្យធំមកដើម្បីងាយស្រួលការមើលអញ្ចឹងសម្រាប់បងប្អូនដែលដំបូងបងប្អូនអាចចុចអាឡៃជាប់ហើយធ្វើការស្ទ្រូម៉ាករ៉ាគឺវានឹងរីកតូចធំហើយយើងងាយស្រួលក្នុងការមើលណាបាទคลิกម៉ៅឆ្វេងមួយคลิกម៉ៅឆ្វេងបើសិនជារូបត្រង់ត្រង់ចេះបងប្អូនคลิกម៉ៅឆ្វេងមកបាទคลิกម៉ៅឆ្វេងយើងមិនបាច់ចុចអស់ទេคลิกម៉ៅឆ្វេងបាទកន្លែងនេះបើព្រិចព្រមឬក៏អស់ឆ្វេងស្ដាប់បងប្អូនចុច space ជាប់កាលណាបងប្អូនចុច space វានឹងលោតចេញសញ្ញាដៃឯនេះយើងអាចអស់មើលតម្រងរូបភាពរបស់យើងណាយើងប្រឡេង space វិញគឺវានឹងរត់មក Pentool automatic បាទហើយយើងធ្វើការកាត់មកចឹងកន្លែងនេះកាត់ឲ្យត្រូវរៀងតុករបស់គេមកចឹងតើតើនឹងការកាត់នៅត្រង់កន្លែងនេះបើសិននេះកាត់ខុសតម្រងវាមកអាចទាញមកនេះរុញមកទៅឆ្វេងទៅស្ដាំណាកន្លែងនេះបើសិនតែបងប្អូនដំបងរៀងពិបាកបន្តិចបាទចឹងកន្លែងនេះយើងព្យាយាមកាត់វាទៅបើសិននេះខុសទេបងប្អូនអាចប្រាកន្លែងនេះវាចូលសាច់របស់គេបន្តិចបងប្អូនអាចប្រើជាមួយនឹង arrow key នៅលើ keyboard បាទកិលទៅលើទៅឆ្វេងទៅស្ដាំទៅក្រោមទៅតាមយើងចង់បានមកអូខេធ្វើការកាត់បន្តទៀតចុចមកឆ្វេងទាញចឹងទៅកន្លែងនេះបងប្អូនជាយើងកាត់វាឲ្យស៊ីសាច់បន្តិចណាកុំឲ្យពេលដែលយើងបដូរ background ទៅវាចេញផ្នែកពណ៌សអូខេប៉ណ្ណឹងកាត់ចូលមកក្រោមកន្លែងត្រង់ត្រង់ចេះយើងអត់ប្រវាទេយើងគ្រាន់តែ click វាមួយមួយទៅ clickคลิกមកឆ្វេងគឺមកឆ្វេងធ្វើការតពេលយើងតភ្ជាប់ហើយយើងមើលផ្នែកចន្លោះខាងក្នុងនេះទៀតបាទយើងធ្វើការកាត់តទៀតមកคลิกមួយមួយអញ្ចឹងកន្លែងណាដែលមានប្រឡោះគឺយើងធ្វើការចោះវាទាំងអស់មកคลิกអូខេប៉ណ្ណឹងคลิกនេះទៀតអញ្ចឹងរូបនេះវាងាយស្រួលក្នុងការកាត់ទេដោយសារតែវាត្រង់ត្រង់អូខេអញ្ចឹងបន្ទាប់ពីយើងបានកាត់ជុំវិញហើយនឹងចោះចន្លោះនេះអស់គឺបងប្អូនឃើញតម្រងបែបនេះបងប្អូនគ្រាន់តែចុច control enter នៅលើ keyboard បាទចុច control enter មកគឺវានឹងបង្កើតជា selection ឲ្យយើងបាទអញ្ចឹងកាលណាមាន selection គឺយើងអាចបដូរ background បានហើយអញ្ចឹងដើម្បីបដូរកាត់ផ្ដាច់ background ខាងក្រោយនេះបងប្អូនមើលផ្នែកខាងក្រោមនេះបងប្អូនមើល layer នេះណាបើសិនជា layer នឹងអត់ឃើញមានមកទេបងប្អូនចូល window មកហើយជ្រើសរើសពាក្យថា layer បាទចុចលើពាក្យថា layer មកគឺវានឹងលោតចេញមកហើយបាទអញ្ចឹងកន្លែងនេះយើងចូលលើរូបភាពយើងនឹងមកបងប្អូនកន្លែងមកមើលខាងក្រោមនេះបាទចុចនៅត្រង់កន្លែងនេះមក add វាមួយពេលចុចមកវាលោតពាក្យថា add mask បាទចុចលើនឹងមកវានឹងផ្ដាច់ background នេះបាទបន្តមកទៀតយើងបង្កើត background ណាមួយដែលយើងចង់បានមកយើងដាក់ពណ៌អីក៏បានដែរតែដាក់ពណ៌រៀងកាឈូកនេះចាស់ចុច OK ហើយទាញ background ចូលមកក្រោមអញ្ចឹងយើងអាចបដូរ background បាននេះ
ចាំបើសិនជាបងប្អូនមានរូប background នៅក្នុងបន្ទប់ឬក៏អីផ្សេងផ្សេងបងប្អូនទាញ background នេះមកដាក់មកឬក៏យើងទាញរូបភាពនេះចូលទៅក៏បានដែរអូខេអញ្ចឹងនេះគឺជាលទ្ធផលដែលយើងទទួលបានអូខេអញ្ចឹងតាក់ទងនឹងការកាត់បដូ background គឺមានប៉ុណ្្នឹងទេហើយបើសិនជាបងប្អូននៅមានចម្ងល់តាក់ទងនឹងការទាញពុតពេន Pen2 បងប្អូនអាច comment នៅខាងក្រោមនេះបានបាទ